Sôm chun rương Phu rì tuật cổ mà Prea bò rô mô bô tì sát chê phu rì tuật Trông bòm bênh xây lẹ ba rà mấy Xây lẹ ba rà mấy Prae thả quân nè chết chê cương đo nô prea nè biến cư sầl Lộ chạy chanh chê bây pra ca cư Ca rạ xa sầl mần ói đách rư ói xào móng Phô hẹt tại bốt phê rà dìa nâng trọp xâm bắt kháng trào khuôn Chàng ní hào thá xây lẹ ba rà mấy mùi ការរសាសិលមិនអោយដាច់ឬសៅមងព្រោះហេតុតែរាងកាយរបស់ព្រះអង្គយ៉ាងនេះហៅថាសីលឧបបារមីមួយការរសាសិលមិនអោយដាច់ឬអោយសៅមងព្រោះហេតុតែជីវិតរបស់ព្រះអង្គយ៉ាងនេះហៅថាសីលបរមត្ថបារមីមួយបណ្ឌិតទាំងឡាយកាលប្ររព្ធនៅសីលបារមីក៏បីជ្រាបតាមនានាជាដកនេះផងចុះ ក្នុង ទីនេះ នឹង សូម នាំ រឿង ភូ រីទត្ត ជា ដក មក ជា ឧទាហរណ៍ ដូច ត ទៅ នេះ សេចក្តី ថា សម្តេច ព្រះ ភគវន្ត មុនី ប្ររព្ធ ចំពោះ ពួក អ្នក សមាទាន ឧបោសថ សិល ទើប ត្រង់ សម្តែង ជា ដក នេះ ថា មនាល ភិក្ខុ ទាំង ឡាយ កាល ពី ព្រេង នាយ តថាគត បាន យួន យក កំណើត កើត នៅ ក្នុង ផ្ទៃ របស់ នាង សមុទ្ទជា ជា អគ្គមហេសី របស់ ប្របាទ ថតរត នៅ ក្នុង ពិភព នាគ នាម ដើម ហៅ ថា ទត្ត កុមារ ជាន់ ក្រោយ មក បាន ឡើង ទៅគាល់ ព្រះ សហស្នី បាន ដោះ ស្រាយ បញ្ហា យ៉ាង លំអិត ថ្វាយ សក្កៈ ទេវរាជ ទ្រង់ ក៏ ពេញ ព្រះ រាជ ហឫទ័យ ថ្វាយ ព្រះនាម ថា ភូរីទត្ត កុមារ វិញ តាម សម គួរ ដល់ ឋានៈ អ្នក មាន បញ្ញា កន្លង ទេវតា ទាំង អស់ វេលានោះ ភូរីទត្ត បរមពោធិសត្វ ទត ឃើញ សម្បត្តិ ទិព សម្តេច ព្រះ សហស្នី ក៏ ពេញ ព្រះ រាជ ហឫទ័យ ពេក ទើប រំពឹង ថា ប្រយោជន៍ អ្វី ដោយ អាត្មា អញ នៅ ជា សត្វ ឥរិច្ឆាន ដូច នេះ អាត្មា អញ នឹង ត្រឡប់ ទៅ រក្សា សិល ឲ្យ បរិសុទ្ធ ឯ ឋាន ក្រោម ដើម្បី បាន ទិព សម្បត្តិ ប្រសើរ ជាង ក៏ ថ្វាយ បង្គំ លា សក្កៈ ទេវរាជ ចុះ មក កាន់ ពិភព នេះ វិញ តាំង ផ្ដើម រក្សា ឧបោសថ សិល ប៉ុន្តែ មិន បាន មត់ ចត់ ទេ ព្រោះ នាក នារី ចេះ តែ ឡើង គាល់ បំរើ ច្រើន ពេក លំបាក នឹង តាំង ប្រតិ ណាស់ ក៏ ថ្វាយ បង្គំ លា នាក ជា បិតា ឡើង មក កាន់ ឋាន មនុស្ស ហើយ ទៅ ពាន់ ពត់ ដំបូក មួយ ជិត មត់ ស្ទឹង យនមទា ទី តាំង សច្ចា ទឋាន ថា អាត្មា អញ នឹង រក្សា សិល ឧបោសថ ដ៏ ប្រកប ដោយ អង្គ 4 ឲ្យ បាន មត់ ចត់ ទោះ បី មាន នរណា គេ ត្រូវ ការ ឆ្អឹង សាច់ ឬ ឈាម ស្បែក ក្តី ក៏ អាត្មា អញ មិន អើ ពើ មិន ក្រេវ ក្រោ តប ចំពោះ អ្នក នោះ វិញ ឡើយ ហើយ ត្រង់ ថ្មិច ប្រណេត ផ្ទំ ជា សុខ នៅ ក្នុង ចតុរង្គ ឧបោសថ នោះ ត ទៅ ក្នុង កាល នោះ មាន ព្រាហ្មណ៍ អាយ លំពី ម្នាក់ ដើរ ទៅ ឃើញ ព្រះ អង្គ ហើយ ក៏ ចូល ទៅ ចាប់ ទាញ កន្ត្រាក់ ថៈ ច្រំ ហែក ព្រះ អោស ព្រោះ ថ្នាំ ពឹស ចូល ទៅ ក្នុង ព្រះ អោស គួរ ឲ្យ វេទនា ណាស់ តែ ត្រង់ នៅ តាំង ព្រះ សតិ មមនៅ ក្នុង សិល មិន កំរើក ឡើយ ទុក ជា អាយ លំពី នោះ វា ជន់ ញោម ញី ទាញ សន្ធឹង ឲ្យ អធិត ទន់ លវត លវន ដូច ជា បាក់ ខ្ទេច ទី មាន ព្រះ លោហិត ថ្លា ស្រក់ តាម ព្រះ អោស និង ព្រះ នាសិកៈ យ៉ាង ណា ក្តី ព្រះ អង្គ ក៏ មិន ក្រោធ តប ត វិញ ឡើយ បើ សិន ជា នណា ត្រង់ ប្រទូស តប វិញ គ្រាន់ តែ បើក ពពា ព្រុស ពឹស ធ្វើ ឲ្យ ព្រាម នោះ ខ្ទេច ខ្ទី ជា ពពុះ ផេះ ក៏ បាន ប៉ុន្តែ មិន ដូច នោះ ត្រង់ នៅ តែ មិន មាន ទោសៈ ខំ តាំង ព្រះ ហឫទ័យ រឹត តែ រឹង មាំ ឡើង ថែម ទៀត ចំណែក ខាង ព្រាម លុះ ចាប់ ព្រះ អង្គ ទៅ ក្នុង អំណាច គេ បាន ហើយ ក៏ ពឹក ពឿន ប្រដៅ ប្រើ ព្រះ អង្គ ឲ្យ រោម យក ឈ្នួល ពី អ្នក ស្រុក មក ចិញ្ចឹម ជីវិត កូន ប្រពន្ធ វា អស់ រយៈ កាល ជា អង្វែង លុះ កាល ជា ខាង ក្រោយ មក ទើប បាន ដំណឹង ដល់ ទស្សនៈ នេគរិ រាជៈ ជា ព្រះ ជេដ្ឋា ព្រះ ជេដ្ឋា ក៏ មក នាំ យក ទៅ កាន់ ពិភព នាគ វិញ ព្រះ អង្គ ក៏ បាន រក្សា ឧបោសថ សិល ជា សុខ សប្បាយ ដរាប ដល់ ប្រ ជជន អំពី អត្ថភាព ជា នាគ ហើយ ទ្រង់ បាន ឡើង ទៅ សោយ ទឹក សម្បត្តិ នៅ ក្នុង ឋាន តាវតឹង ទេវលោក សូនីយ អស់ កាល ជា យូរ អង្វែង ទៅ វង លុះ ព្រះ ដ៏ មាន បុណ្យ ជា ម្ចាស់ ទ្រង់ ត្រាស់ រឿង នេះ ចប់ ហើយ ទ្រង់ ប្រមូល ជា ដក ថា មនាល ភិក្ខុ ទាំង ឡាយ ព្រាម ម ពុះ នៅ ក្នុង កាល នោះ បាន មក ជា ភិក្ខុ ទេវទត្ត បរិស័ទ ទាំង ប៉ុន្មាន បាន មក ជា ពុទ្ធ បរិស័ទ ទាំង អស់ គ្នា ឯ ភូរីទត្ត គឺ ជា អង្គ តថាគត នៅ ក្នុង កាល ឥឡូវ នេះ ឯ ញោម រឿង នេះ បាន ជា គតិ ដូច អ្នក ដែល កំពុង តែ ប្រឹង ប្រែង សមាទាន រក្សា សិល យ៉ាង មត់ ចត់ មែន ប៉ុន្តែ មាន មេរៀ ធីរាជ ចេះ តែ ចូល មក ជ្រៀត ជ្រែក ធ្វើ ឲ្យ ទុក្ខ វេទនា ជ្រើយ រើយ វិញ រឿង នេះ ចប់ តែ ប៉ុណ្ណេះ សូម អនុមោទនា